បាទសួស្តីអ្នកនរគ្នាក្នុងវីដេអូនេះគឺខ្ញុំចង់និយាយអំពី Ferrari អញ្ចឹងអ្នកនរគ្នាដែលចាប់អារម្មណ៍មើលលើខ្សែឆាំងសាកឬក៏ adapter កុំព្យូទ័ររបស់យើងគឺយើងឃើញមានដុំប៉ោងមួយនៅលើខ្សែហ្នឹងមិនថាឆ្នាំងសាកទូរស័ព្ទឬក៏ adapter ដែលមានដុំប៉ោងនៅលើខ្សែហ្នឹងឯងវាមានដូចជាខ្សែ USB ខ្សែម៉ៅរបស់កុំព្យូទ័រឬក៏ខ្សែ VGA អីគឺវាមានដុំប៉ោងអាខ្លះវាមានដុំប៉ោងហ្នឹងអាខ្លះអត់មានទេប៉ុន្តែអ្វីដែលខ្ញុំចង់បង្ហាញគឺអាប្រភេទដែលមានដុំប៉ោងនៅលើខ្សែហ្នឹងអាហ្នឹងគេហៅថា Ferrari អញ្ចឹងយើងគ្នាយើងមួយចំនួនគាត់អត់ដឹងទេថាដាក់អាហ្នឹងមានប្រយោជន៍អីជួនកាលបេះវាចេញទៀតតែប៉ុន្តែ Ferrari ហ្នឹងវាមានអត្ថប្រយោជន៍មួយចំនួនដែលយើងដែលគេដាក់ប្រើហ្នឹងវាមិនតែថាសុបសុបគេទៅដាក់លើខ្សែនឹងគេចំណាយលុយទៅប្រពះអាដុំ Ferrari នឹងនៅលើខ្សែទេអញ្ចឹងអាដុំ Ferrari នឹងនេះប្រសិនបើយើងបើកនៅលើខ្សែនឹងគឺយើងឃើញមានជាតិដូចលោហៈអញ្ចឹងដូចដែកអញ្ចឹងសរៀងដាច់ឆក់អីអញ្ចឹងនេះគឺរូបរាងបែបនេះអញ្ចឹងសម្រាប់អា Ferrari នឹងគឺវាមានមុខងារសម្រាប់អញ្ចឹងរួមវាជួយទប់ស្កាត់អាសញ្ញាnoise ក្នុងខានអញ្ចឹងនៅពេលដែលយើងប្រើភ្លើងសាកទៅទូរស័ព្ទឬក៏ទៅកុំព្យូទ័ររបស់យើងខ្សែ USB បញ្ជូនព័ត៌មាន data ទៅវិញទៅមកហ្នឹងវាយឺតទៅវាអាចមាន trip noise ទៅជាមួយប៉ុន្តែនៅពេលដែលយើងដាក់ Ferrari ហ្នឹងទៅវាជួយកាត់បន្ថយទប់ស្កាត់អា noise ហ្នឹងចោលវាជួយ feel យឺតទៅវា block វាចោលគឺអត់អាចមាន noise ឆ្លងកាត់ទេអញ្ចឹងវាការពារត្រង់ចំណុចហ្នឹងដូចនៅលើ power line និយាយថាអាខ្សែបញ្ជូនអគ្គិសនីរបស់យើងភ្លើងដើម្បីសាកអីហ្នឹងវាមានជាតិ noise ទៅជាមួយ frequency noise រំខានអញ្ចឹងគឺគេប្រើហ្នឹងដើម្បីការពារអញ្ចឹងវាជួយ suppress high frequency អា frequency ខ្ពស់វាជួយ suppress ចេញ suppress អត់ឲ្យមានបញ្ហាទេអញ្ចឹងអា frequency ខ្ពស់ហ្នឹងវាស្រូបយកចំណែកអាហ្វ្រេកង់ទាបនោះខាងហ្នឹងគឺវាអាចជួយរារាំងចោលកុំឲ្យមានបញ្ហាហើយតកតងជាមួយនឹងការជ្រាបជាមួយនឹងអេឡិចត្រូម៉ាញេទិកអេឡិចត្រូម៉ាញេទិកហ្វៀមអីក៏វាជួយដែរគឺវាអាចឆ្លងកាត់អាចជ្រាបនៅក្នុងអាសារធាតុហ្វឺរ៉ៃទាំងបានទេនិយាយរួមអាហ្វឺរ៉ៃហ្នឹងគឺវាអត់មានទំហំអាបេដងហ្នឹងបើយើងអ្នករៀនអគិសនីគាត់តែជាស្គាល់ហើយវាដូចជា register អញ្ចឹងវាមានតម្លៃអូមិកមួយប៉ុន្តែអាសម្រាប់ offer ហ្នឹងគឺវាអត់មានតម្លៃអូមិកហ្នឹងធ្វើឲ្យមានបញ្ហាចរន្តឆ្លងកាត់អីទេអញ្ចឹងវាប្រសិនបើយើងនិយាយប្រភពចរន្ត DC direct current low frequency ហ្នឹងវាអត់អាចអត់មានបញ្ហាអីទេហើយវាជួយ improve ជួយឲ្យដំណើរការរបស់ power supply របស់យើងអាខ្សែនិយាយថា power supply ដែលយើងនិយាយក្នុងអគ្គិសនីរបស់យើងស្គាល់តទៅនឹងជាមួយនឹងបញ្ជូនចរន្តអគ្គិសនីអីហ្នឹងវាអត់មានបញ្ហាអញ្ចឹងវាជួយ improve ជួយឲ្យគុណភាពវាប្រសើរឡើងការពារនិយាយរួមទៅនិយាយកាត់ឲ្យខ្លីទៅវាជួយកាត់ថយ noise អ្វីដែលគេអត់ចង់បានវាជួយប្លុកហើយអា frequency ខ្ពស់អីគឺវាអាចជ្រាបអាចជ្រាបចូលបានឯងអញ្ចឹងគុណប្រយោជន៍វាមានប៉ុណ្ណឹងអញ្ចឹងគេមិនចេះតណាអីអញ្ចឹងអ្វីដែលខ្ញុំចង់បង្ហាញគ្រាន់តែថាឲ្យយើងស្គាល់ស្អីគេ Ferrari នៅលើខ្សែហ្នឹងកុំឲ្យយើងគិតថាអាខ្សែ adapter ហ្នឹងគេដាក់ដុំប៉ោងហ្នឹងថាអីអត់មានប្រយោជន៍អីអញ្ចឹងគេដាក់ហ្នឹងឯងដើម្បីកាត់ថយ noise ឆ្លងកាត់ចូលជ្រាបចូលលេងហ្នឹងជួយ suppress high frequency improve នៃ flow ចរន្ត DC អីឆ្លងកាត់ហ្នឹងឲ្យវាដំណើរការល្អវាអត់មាន noise មកលីឡំនិយាយរួមធ្វើឲ្យគុណភាពទទួលបានគុណផលនៃបញ្ជូនចរន្តអគ្គិសនីអីបានល្អ smooth ល្អវាអត់មានសញ្ញាឆ្លងខានអញ្ចឹងយើងមើលទៅដូចថារូបនេះខ្ញុំដាក់តំណាងអញ្ចឹងនៅពេលដែលយើងបញ្ជូនទៅបញ្ជូនភ្លើងទៅគឺវាមិនមែនទៅតែភ្លើងទេវាអាចមានសញ្ញាឆ្លងយើងមិនមែននិយាយថាធ្នាក់ឆ្លងខានទេអ្វីដែលយើងអត់ចង់បានយើងអាចចាប់ទុកថាវាជា noise មកលីឡំហ្នឹងអញ្ចឹងវាជួយកាត់ចោល
បាទគុណវីដេអូហ្នឹងគ្រាន់តែចង់បង្ហាញដល់អ្នកស្គាល់ស្អីគេទៅ Ferrari ហ្នឹងកុំឲ្យគិតថាគេដាក់នៅលើខ្សែហ្នឹងអត់មានប្រយោជន៍